ញាក់ផ្អើក្រោយឃើញអ្នកមីម៉ៃលើប្រយ៉ានិងអេនឌីដឹកដៃគ្នាធ្វើរឿងមួយនេះរួមគ្នាគឺប្រិមិតពិតជាស្គាល់អ្នកលោកលេដ៏មានប្រជាប្រិយភាពគឺអ្នកនាងលើប្រយ៉ាហើយ យ៉ាងណាមិញក្រោយលែងលះស្វាមីរួចអ្នកនាងកាន់តែទទួលបានប្រជាប្រិយភាពខ្ពស់ពីមហាជននោះយ៉ាងណាមិញ មានការចាប់អារម្មណ៍ជាខ្លាំងក្រោយពេលបានឃើញអ្នកលោកលេដែលកំពុងតែមានប្រជាប្រិយភាពលើប្រយ៉ាបានប៉ះគ្នាជាមួយនឹងលោកអេនឌីជាលើកដំបូងនៅក្នុងការសម្ដែងអឹមវីហើយអ្វីដែលចាប់អារម្មណ៍នោះបានមានវ័យខុសគ្នាតែគេសម្គាល់ឃើញអ្នកទាំងពីរពិតជាស័ក្តិសមគ្នាមានការរងចាំទស្សនាជាច្រើនពីសំណាក់ នេះគេចាំបានថាកំឡុងពេលមានផ្ទៃពោះលើប្រយ៉ាធ្លាប់អះអាងនាងមានបំណងចង់ប្រឡូកក្នុងសិល្បៈដែលបំណងនេះរបស់បំណងរបស់នាងក៏បានសម្រេចហើយក្រោយពីបែកបាក់ស្វាមីក្មេងដោយនាងក៏បានលេចមុខជាបន្តបន្ទាប់នៅក្នុងកម្មវិធីទូរទស្សន៍នានាអ្វីដែលចាប់អារម្មណ៍ថ្មីៗនេះគេបានឃើញ លោកអេនឌីបានបង្ហោះរូបភាពជាច្រើនសន្លឹកដោយលោកថតកិកកៅជាមួយអ្នកមីម៉ៃសាច់សក់ខ្ចីរូបនេះជាមួយនឹងសារខ្លីថាឆាប់ឆាប់នេះជាមួយនឹងអឹមវីថ្មីដែលរួមសម្ដែងដោយអ្នកនាងលើប្រិយាក្នុងនោះអេនឌីមិនបានបញ្ជាក់ថាជាបទចម្រៀងប្រភេទអ្វីឡើយ ក្រោយពីបែកផ្លូវជាមួយស្វាមីដោយបន្សល់ទុកនៅកូនស្រីតូចមួយដែលមិនទាន់មានអាយុមួយខួបផងនោះគេសង្កេតឃើញថាលើប្រយ៉ាកាន់តែមានសម្រស់ស្អាតជាពិសេសនាងកាន់តែតាក់ទាញជាមួយនឹងគ្រឿងពេជ្រចាំងចែងមួយឈុតមួយឈុតដែលមានតម្លៃដល់ទៅរាប់ម៉ឺនដុល្លារឯណោះប្រិមត្តដឹងហើយថាអ្នកនាងលើប្រយ៉ាគឺជាតារាលោកលេមួយរូបដែលល្បីប្រចាំប្រទេសកម្ពុជាយើងបន្ទាប់ពីចាលែងលះស្វាមីរួច ឃើញថាអ្នកនាងកាន់តែឃើញមុខជាញឹកញាប់នៅក្នុងបណ្ដាញចាស់សង្គមមិនថាទូរទស្សន៍ឬកម្មវិធីអ្វីផ្សេងៗនោះទេគឺតែងតែចូលរួមជានិច្ចព្រោះនាងបាននិយាយហើយគឺនាងស្រឡាញ់សិល្បៈដែលធ្វើឲ្យនាងអាចឈានមកដល់ពេលនេះតាក់ទងទៅនឹងពមីនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពមីនថ្មីៗ ក្តៅៗប្លែកៗហើយតួនហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា